យើងខ្ញុំសូមជម្រាបទូលថ្វាយចំពោះសម្ដេចត្រង់អាចឥត្តមអ្នកអុកញ៉ាលោកជំទាវលោកស្រីប្រិមិត្តទាំងអស់ជាទីមេត្រីបទចម្រៀងព្រះធម៌នេះបានបង្កើតឡើងដែលជាស្នាដៃនិពន្ធទំនុកច្រៀងឧបធម្មថវិការនិងចែកជូនជាធម្មទានដោយលោកជំទាវប៊ូម៉ូលីណានិពន្ធលំនាំបទភ្លេងដោយអ្នកនាងតាំងស្រីពេជ្រសំរួលតន្ត្រីដោយលោកអៃស៊ីដេច្រៀងដោយលោកថនចន្ទថនយើងខ្ញុំទាំងអស់គ្នាក៏សូមអភ័យទោសរាល់កំហុសខុសឆ្គងទាំងឡាយផងដែរដូច្នេះសូមអញ្ជើញលោកអ្នករីករាយសំដាប់ដូចតទៅសូមអរគុណអ្វីដែលខ្ញុំសាងគឺជាធម្មទីធម៌នេះជាជាចំឡងសត្វលោកនាងខ្ញុំគូម៉ូលីណាជាទីកាត់មកសូមរស់ជ្រកក្រោមម្លប់ព្រះពុទ្ធសាសនាមកជាតិនេះមានតែរូបកាយមរណាមិនស្នាយថ្វាយដល់ព្រះធម៌ធម្មទានណាល្អពិតប្រសើរបវរអើយសែនល្អគ្មានអ្វីប្រៀបបានលើកហាត់ទាំងទ្វេប្រណមសច្ចាចិត្តកាយប្រាថ្នាអង្គពីអង្គប្រាណស្ដាប់ហើយយល់នៃលៀងអស់សំដានឆ្លងផុតភពឋាននៃកាមលោកីអ្វីដែលខ្ញុំមានគឺជាធម្មទាននោះគឺជាស្មានចំឡងទុក្ខភ័យសូមអើយញាតិមិត្តក្មេងចាស់ប្រុសស្រីជ្រកក្រោមបារមីព្រះពុទ្ធសាសនាយានអ្វីមិនធំស្មើនឹងធម្មទានធម៌អង្គជាយាននៃព្រះសាសនាសូមអើយខ្ញុំម្ចាស់ប៊ូម៉ូលីណាទោះកើតជាតិណាកុំឃ្លាតព្រះធម៌
មមានគឺជាធម្មទាននោះគឺជាស្ពានចំឡងទង់ភ័យសូមអើយញាតិមិត្តក្មេងចាស់ប្រុសស្រីជ្រកក្រោមបារមីព្រះពុទ្ធសាសនាទៀនអ្វីមិនធំស្មើនឹងធម្មទានព្រះអង្គជាយាននៃព្រះសាសនាស្ដាសូមអើយខ្ញុំម្ចាស់ពូម៉ូលីណាទោះកើតជាតិណាកុំឃ្លាតណា